បរៀនអញ្ចឹងអាមុនគេហ្នឹងវារៀងស្រួលបន្តិចវាអត់ពិបាកទេតបពីអាស្រួលហ្នឹងវាមានពិបាកបន្តិចតបប៉ុណ្ណឹងទៅវាពិបាកក្រនបាល់តែសំខាន់ឲ្យតន់អាបន្តិចហ្នឹងក៏មកឡែងមាត់ឲ្យប៉ោចប៉ោចប៉ោចតែពុតទៅមរឹសអស់ធំធំហើយខ្ញុំបាញ់និយាយច្រើនហើយហើយខ្ញុំមិនថាឲ្យជីវ័នឯងទេហ្នឹងហើយបាទអញ្ចឹងអ្វីដែលខ្ញុំនឹងបង្ហាញដបងគេនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នារបៀបកំណត់ត្រង់ត្រីកដាស់នៅក្នុងហ្វាល់តែមួយមានយកហ្វាល់តែមួយអញ្ចឹងនៅក្នុងហ្វាល់តែមួយពេលខ្លះការងារខ្លះវាមានកដាស់ផ្ដេកផងកដាស់បឈរផងផ្ដេកផងបឈរផងវាមិនទៀងទេពេលដែលធ្វើការអញ្ចឹងបើសិនជាកដាស់យើងវាផ្ដេកផងបឈរផងយើងធ្វើម៉េចបានផ្ដេកធ្វើម៉េចបានបឈរទៅតាមការចង់បានរបស់យើងរាល់ថ្ងៃនៅពេលដែលយើងវាយរបាយការណ៍ឬវាយកិច្ចការស្រាវជ្រាវអ្នកនរគ្នាគឺវាយបានបឈរគឺឈរតាំងពីដើមរហូតដល់ចប់បាទអត់ទាន់ប៉ះឈរឬដេកឬក៏ឈរត្រឡប់ទៅត្រឡប់មកទេអញ្ចឹងនៅថ្ងៃខាងមុខបើសិនអ្នកនរគ្នាចេញទៅបរៀនវិញមានឱកាសខ្លាយទៅជានាយកនាយិកាសាលាប្រកាសជាធ្វើការដោយខ្លួនឯងប្រកាសជាជួបហើយនៅពេលដែលធ្វើតួនាទីនាយកនាយិកាសាលាណាមួយកុំគិតនិងកុំរំពឹងទៅលើអ្នកផ្សេងថាគេមានលទ្ធភាពធ្វើសំខាន់ត្រូវចេះធ្វើខ្លួនឯងអញ្ចឹងនៅពេលនេះគឺក្តាស់របស់ខ្ញុំអ្នកនរគ្នាមើលទៅឃើញបឈរហើយស្លឹកទី1នេះបាទយើងអាច preview បានបាទអញ្ចឹងនៅពេលដែល preview មើលទៅគឺបឈរបាទអញ្ចឹងឥឡូវឧទាហរណ៍ស្លឹកទី1នេះខ្ញុំពេលដែលខ្ញុំធ្វើការទៅវាបឈរខ្ញុំចង់បានមួយស្លឹកទៀតគឺផ្ដេកអញ្ចឹងដើម្បីបានមួយស្លឹកមួយទៀតយើងត្រូវចេះ break page មានត្រូវចេះប្របែកស្លឹកកិច្ចការរបស់យើងអញ្ចឹងដើម្បីប្របែកស្លឹកកិច្ចការរបស់យើងយើងយកចុច control enter មកយើងបានស្លឹកទី2ហ្នឹងនេះបាទស្លឹកទី2អញ្ចឹងស្លឹកទី1និងស្លឹកទី2គឺឈរដូចគ្នាទេទី1ក៏ឈរទី2ក៏ឈរដែរបាទអញ្ចឹងឥឡូវបើសិនជាខ្ញុំចង់បានស្លឹកទី2នេះឈរអត់ដេកវិញគឺខ្ញុំត្រូវដាក់ទួលតនិចហ្នឹងនៅខុសសើហ្នឹងនៅដើមបន្ទាប់ស្លឹកទី2ហ្នឹងបន្ទាប់មកខ្ញុំចូលទៅរៀបចំស្លឹកកិច្ចការរបស់ខ្ញុំគឺខ្ញុំចូលទៅលេអៅពេកសិនអាប់ហើយបន្ទាប់មកទៀតខ្ញុំរើសក្រដាសប្រេកដកបន្ទាប់មកទៀតកន្លែង apply to នេះកន្លែង plong apply to នេះហើយអ្នកអង្គឲ្យចុចកន្លែងសញ្ញាព្រួយនេះជ្រើសរើស1គឺយកយកពាក្យថា disappoint forward បាទអ្នកឲ្យចុចយកពាក្យ disappoint forward មកហើយចុច ok នោះអ្នកនរគ្នានឹងបានសន្លឹកទី1ឈរសន្លឹកទី2ដេកបាទខ្ញុំសរសេរថាបន្តែវាអត់ច្បាស់ដូចជាច្បាស់អស់ប៉ុណ្ណឹងបាទអញ្ចឹងសន្លឹកទី1ឈរសន្លឹកទី2ដេកហើយចុះបើសិនតែខ្ញុំចង់បានសន្លឹកទី3ឈរវិញឥឡូវខ្ញុំប្របែកស្លឹកមួយទៀតប្រេកផេកមួយទៀត control enter គឺបានស្លឹកទី3អញ្ចឹងស្លឹកទី1ឈរដេកដេកអញ្ចឹងដើម្បីឲ្យអាទី3នេះឈរវិញខ្ញុំចុចទួលតនិចនៅអាសម្ព័រទី3ហ្នឹងតបមកយើងចូលលែអៅ port straight មានរើសត្រង់ត្រីក្រដាស់ទិសក្រដាស់ហ្នឹងបឈរហើយអាកន្លែង apply to ហ្នឹងក៏ដូចគ្នាដែរយើងយកពាក្យថា disappoint forward ទៅហើយចុច OK នោះយើងបានក្រដាស់យើង
ប្រឈរប្តេកប្រឈរកាប់ទៅតើតើនឹងសន្លឹកប្តេកសន្លឹកប្តេកភាគច្រើនគេធ្វើពាក់ព័ន្ធនឹងការមានតារាងបើសិនជាសរសេររីផតធម្មតាគេមិនដែលសរសេរក្តាស់ប្តេកទេសរសេរក្តាស់ប្រឈរប៉ុន្តែមានបញ្ជីអមបញ្ជីអីគឺយើងប្រើក្តាស់ប្រកាសគេប្រើក្តាស់ប្តេកព្រោះថាបញ្ជីអមវាអាចមានជួឆោច្រើនដាក់ប្រឈរអត់អស់ទេអញ្ចឹងយើងចាំបាច់ត្រូវមានក្តាស់ប្តេកទើបសរសេរអស់អញ្ចឹងអាឡៃហ្នឹងអ្នកអង្គឯងអាចសាក់ខ្លួនឯងបានព្រោះអីពេលខ្លះឃើញខ្ញុំធ្វើវាស្រួលពេកបាទក្រែងធ្វើខ្លួនឯងមិនកើតអញ